ដើម្បីបង្កការស្មុគស្មាញដល់អាមេរិកទីក្រុងតេហេរ៉ង់អាចនឹងបន្តរដ្ឋបិទផ្លូវចេញចូលច្រកសមុទ្រហ៊ូមូសថែមទៀតផង។